សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងមានឆ្អឹងចំណីជាតំនឹងកន្លះគីឡូបងប្អូនចាដើម្បីយកមកឆាប្រៃផ្អែមជាមួយនឹងគល់ស្លឹកក្រៃហើយយើងមានស្លឹកក្រូចសើចខាងនេះជីម្រះប្រៅហើយនឹងម្ទេសចាហើយនេះគ្រឿងផ្សំខ្លះខ្លះហើយនឹងមានគ្រឿងផ្សំផ្សេងទៀតចឹងតែតម្រងមុននឹងឆានឹងគឺខ្ញុំត្រូវប្រឡាក់ធ្វើនេះឲ្យចូលជាតិគ្នាសិនណាបងប្អូនចាតម្រងឡាយគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរខ្ញុំប្រឡាក់គ្រឿងវាសិនមុននឹងយកទៅឆាដាក់ម្សៅស៊ុបខ្នុរហើយនឹងគឺយើងដាក់ទឹកត្រីបងប្អូនចាបន្ទាប់ពីដាក់ទឹកត្រីហើយគឺដាក់មីចេងចាដាក់ចេងហើយគឺនេះនៅប្រេងខ្យងដាក់ប្រេងខ្យងមកស្លាបព្រាដែរមកចាបន្ទាប់ពីដាក់ប្រេងខ្យងហើយយើងធ្វើការច្របល់ស្អនជំនីរបស់យើងតាមម្ដងដើម្បីឲ្យវាចូលជាតិគ្នាល្អយើងច្របល់វាតរតែលាយគ្រឿងហើយទុករយៈពេល5នាទីចាំយកទៅឆាតើឥឡូវនេះគឺយើងដាក់ឆ្នាំងខ្ទះឲ្យក្តៅសិនបន្ទាប់ពីឆ្នាំងខ្ទះរបស់យើងក្តៅហើយគឺយើងចាប់ផ្ដើមចាក់ប្រេងឆាចូលខ្ញុំចូលចូលតាមម្ដងមិនកូនវាឲ្យបានត្រឹមជួយហើយបន្តមកទៀតខ្ញុំបងស្លឹកក្រៃតែម្ដងគល់ស្លឹកក្រៃណាស្លឹកក្រៃបំពងបានប៉ុណ្ណេះហើយគឺនេះស្ករត្នោតដាក់ស្ករត្នោតចូលពីស្លាបព្រាមកដើម្បីវារៀងស្អាតបន្តិចបងប្អូនកូរវាឡើងបងប្អូនបបិស្កោយ៉ាងក៏ហមចាក់អង្គុយចូលតាមដែរបានប៉ុណ្ណេះហើយនោះគឺយើងគ្របវាទុកមួយកន្ទុះសិនដាក់មួយកន្ទុះក្រោយមកបាទមកបងប្អូន
ហើយធ្វើការត្រឡប់ចូលត្រឡប់ឡើងលេងចូលទៅវាដាច់ទឹកនេះឆ្អិនឆ្អិនហើយយើងហូរម្រេចបន្តិចទៅហូរម្រេចបន្តិចសិនហើយចូលច្បល់វាមកបន្ទាប់ពីច្បល់ហើយគឺយើងដួសដាក់ចានតែម្ដងហើយម្រះប្រៃគឺយើងត្រូវពីខោមបងប្អូនឆ្អិនល្អស្ងោរក៏ហូរបន្ទាប់មកទៀតគឺចុងក្រោយយើងបន្ថែមម្ទេសនេះពីលើបងប្អូនចាតែប៉ុណ្ណឹងគឺរួចរាល់ហើយណាបងប្អូនទាំងអស់គ្នាឆ្អិនហើយចារួចរាល់ហើយហូមល្អមែនតើ